ញ្ចកាចពកលោហេតុមកកាមិសាតានិជីវោសញ្ញោចង្ហាន់បណ្ណបាទឯណានីចង្ហាន់បណ្ណបាទនេះក្រំតែជាធៀបបានប្រព្រឹត្តតាមសំគួរដល់បច្ច័យទុកជាបុគ្គលគឺអាត្មាហើយជាបរិបោធាប្រាសក្រំតែជាទៀនមួយសាមមួយខ្លួនប្រាមាសវិសោសន្តតេយៈថាបតំជាបកលគឺអាត្មាដែលជាអ្នកបរិគ្រប់ប្រើបរិខាជាទីរសានៅជីវិតគឺឋានជាបច្ច័យលោកដៃក៏គឺនោះព្រៃក៏ក្រំតែជាទៀនមិនមែនសាមមួយខ្លួនប្រាមាសវិសោសន្តតេសាពីនិបរិមាណជ័យវរានិអតិកោចនិយោនិមាំបតិកាយ៉ាងបត្វាទេវិតិកោចនិយាមិជាយន្តេក្រមជីវងទាំងឡាយចំពោះនេះជារបស់មិនគួរបំរាមឡើយលោកគាត់ត្រូវដល់កាយសុយនេះកាលណាហើយកាជារបស់គួរបំរាមតែពេលសពបណ្ណាយ៉ាងបណ្ណបាតោអតិកោចនេះកាលណាហើយកាជារបស់គួរបំរាមប្រៃពេកសពពីនិបរិមាណិសេណាសមាមិអតិកោចនិយាមិមាំបុតិកាយ៉ាងបាត់បាអតិមយតិកោចនិយាមជាមិជាយន្តេសនាសនាទឡាក់ណាជាស្រែតំលែងគឺគួងនៃជារបស់ជួនបងរាមឡាយលោកវើតាមតោកែសុយនេះកាលណាហើយកាជារបស់គួងបងរាមត្រៃពេសូមអនុមោទនីសាធុសពេសតាអវេរិយហន្តានី